con nên chân tôi lại như vậy đấy. Dạ. ដំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានស្ដាប់នីតិនេះតាំងពីដើមរហូតដល់ចប់
គោរពសក្ការៈសូមគោរពសម្តេចទ្រង់អយុធំលោកជំទាវលោកលោកស្រីនៃនាងកញ្ញាបានកំពុងព្រះសន្តាប់និងស្ដាប់ទៅការផ្សាយរបស់វិទ្យុផ្កាឈូកនៃរាជធានីភ្នំពេញ FM 105 MHz និងនៅអាចារ្យបាត់ដំបង FM 91.25 MHz ជាទីគោរពនិងជាទីមេត្រីប្រទេសកម្ពុជាបានប្រកាន់យកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋដោយហេតុថាព្រះពុទ្ធសាសនាបានរួមចំណែកយ៉ាងសំខាន់សម្រាប់ការរស់នៅរបស់មនុស្សគ្រប់ទិសទីតាមរយៈព្រះអវាទនានាក្តីនិងពិធីបុណ្យនានាក្តីដូចជាមិគបូជាជាពិធីបុណ្យដ៏ធំមួយក្នុងចំណោមពិធីបុណ្យទាំង4ក្នុងព្រះពុទ្ធសាសនាដែលនឹងត្រូវប្រារព្ធធ្វើឡើងនៅតាមវត្តអារាមនានានៅថ្ងៃ15កើតខែមិថុនាឆ្នាំចូលទុស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី28ខែមករាគ្រិស្តសករាជ2021ជាបន្តទៅទៀតនេះក្រុមការងារវិទ្យុការឈូកមានសទ្ធាចរិតថ្លាសូមគោរពអញ្ជើញព្រះមន្តអ្នកស្ដាប់ចូលរួមព្រះសម្ដាប់និងស្ដាប់ធម៌មគ្គតិអប់រំវិថីជីវិតសមាមិត្តធម៌មគ្គតិសមាមិត្តអំពីការប្រកាសចូលបរិនិព្វានរបស់ព្រះសម្មាសម្ពុទ្ធរៀបរៀងដោយលោកធម៌អ្នកបណ្ឌិតហេមនីចិន្តាប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍនៅខេត្តបាត់ដំបងនិងអានប្រគេនជូនតាមលោកអង្គអតិជារិយោជាទីប្រឹក្សាជាន់ខ្ពស់នៃគុំគ្រឹះអប់រំចិត្តការឈូកដែលមានសេចក្តីដូចតទៅវិថីជីវិតសម្មាមិត្តធម្មកតិសម្មាក្នុងពុទ្ធវេលាប្រទេស
សំគួរដល់ធម៌មិនទាន់ប្រតិបត្តិប្រសំគួរមិនទាន់ប្រកបតាមធម៌ខ្លួនហើយមិនទាន់អាចបាក់សំដែងបញ្ញាតាំងចុកបើចៃធ្វើឲ្យងាយបានសំបានដោយល្អតាមពាក្យដែលសំខាន់ហើយសំដែងធម៌ប្រកបដោយបរិហារបានដរាបណាទេតថាគតនឹងមិនបានបរិនិព្វានដរាបនោះមានមានបទថាគតនឹងមិនបានជាប់ជួន